សួស្តីបងប្អូនអរគ្នាឥឡូវយើងបន្តមេរៀនទៀតទៅដល់នឹងមេរៀនទី3អូខេតើឥឡូវយើងចូលមេរៀនដំណងទៅដល់នឹងការ rebuild ឥឡូវខ្ញុំឧទាហរណ៍លើ top view អូខេហើយយើងអាចថា looking down ហ្នឹងអញ្ចឹងយើងបដូរ for view វាលោតចូលមក top view វិញហើយបងប្អូនឥឡូវយើងគូស line មួយសិនមកអញ្ចឹង line នេះវារត់ពីចំណុចនេះមកដល់ចំណុចនេះអញ្ចឹងយើងចង់ដឹងថាវាមានប្រមាណ point អញ្ចឹងយើងបើកនេះមក point on មកអូខេដែលយើងរៀនរួចហើយឃើញវាមានចំនួន2 point អញ្ចឹងយើងចង់បាន point លើសហ្នឹងដើម្បីយើងងាយស្រួលក្នុងការពុតរៀងយើងចុច select លើ curve របស់យើងហើយយើងចុច rebuild អូខេ rebuild យើងយកប្រមាណខាងក្រោមនេះបងប្អូនទូទៅយក3 degree ហ្នឹងហើយដែលវា smooth វាល្អអញ្ចឹងអូខេហើយទៅដល់ line point នេះយើងចង់បានប្រមាណ point ឧទាហរណ៍ថាខ្ញុំយកតែ5 point សិនហើយយើងបើក point on ម្ដងទៀតមកយើង select curve ហើយយើងបើក point on អូខេយើងឃើញមានទាំងអស់គឺ5 point អញ្ចឹងយើងអាចពុតរៀងវាបានហើយយើង select លើ point ហ្នឹងមកយើងចង់ពុតរៀងបែបណាក៏បានដែរអូខេបងប្អូនអូខេគឺយើងពុតរៀងវាបានណាចាហ្នឹងទៅដល់នឹងការដែលយើងrebuild វាគឺយើង rebuild ចំនួន point ឲ្យវា smooth ឲ្យអីចឹងឧទាហរណ៍ថានេះខ្ញុំធ្វើរៀងវាបានប៉ុណ្ណេះប៉ុន្តែខ្ញុំចង់ដឹងថាវា smooth ឬអត់យើង rebuild វាម្ដងទៀតមក rebuild មកឃើញវារត់ឡើងទៅលើវិញហើយវាអត់ smooth ទេឃើញទេพอយើងដើមវានេះវានៅខាងក្រោមដល់វាថ្មីនេះយើង rebuild មកវារត់ឡើងមកខាងលើអញ្ចឹងចុច OK មកឃើញវាខុសគ្នាពីរហ្នឹងអានេះអាដើមអានេះអាថ្មីឃើញវាខុសគ្នាបងប្អូនអានេះអាដើមរៀងជ្រៅតិចដល់ពេលអាថ្មីវា smooth ទៅវានៅសល់តែប៉ុណ្្នេះទេអញ្ចឹងណាអូខេអញ្ចឹងបើសិនជាយើងចង់ឲ្យដូចអាដើមតែម្ដងឧទាហរណ៍នេះចង់ឲ្យដូចអាដើមនេះយើង rebuild វាមកហើយយើងសេរី point ខាងលើនេះយើងមើលមកតែប្រហែល point វាដូចដើមវិញអូខេ9 10អូខេ12ហើយ15មកហើយថាយើងយកប្រហែលប៉ុណ្ណេះចា15 point អូខេហើយយើងបើក point on មើលចង់ដឹងគ្រប់អត់អូខេនេះអូខេ point on ណាបងប្អូនអញ្ចឹងយើងចង់ឲ្យរក្សារាងដដែលយើង rebuild point វាច្រើនមកវាចាប់តាមរាងនឹងដដែលតែបើថាយើងចង់បដូររាងឲ្យវា smooth មកចាំ point ច្រើនតើយើងធ្វើបែបនេះយើងដាក់ point តែបន្តិចបានហើយកុំឲ្យច្រើនពេកអូខេតែប៉ុណ្្នឹងមកបន្តមកយើងចាប់ដៃយកតែម្ដងទៅយើងបើក point on ហើយយើងចាប់ដៃយកតែម្ដងទៅចង់បានរៀងបែបម៉េចទៀតយើងចាប់ទៅអូខេបងអាណាស្អីលើបងប្អូនឆ្នៃប្រឌិតទេអូខេតើតើនឹងការ rebuild ហ្នឹងអូខេអញ្ចឹង rebuild យើង rebuild វាយើងយកខាងក្រោមតែ3 degree មកហើយខាងលើអស់យ៉ាង5ឬក៏7ឬក៏9បានឲ្យ point វាធ្វើឲ្យវា smooth ស្អាតអញ្ចឹងណាហើយងាយស្រួលក្នុងការពុតរៀងហ្នឹងឥឡូវយើងចូលដល់ចំណុចមួយទៀតទាក់ទងជាមួយនឹង quick curve blend អូខេ quick curve blend ហ្នឹងលក្ខណៈបែបម៉េចឥឡូវបងប្អូនចាំមើលយើងរៀន mirror ហើយហើយយើង mirror វាមកអូខេដល់ពីចំណុច0ដល់អូខេចានេះរៀងវាបែបនេះប៉ុន្តែខ្ញុំចង់ភ្ជាប់វាអូខេឧទាហរណ៍ខ្ញុំចង់ភ្ជាប់ខាងនេះចាអញ្ចឹងចន្លោះពីរហ្នឹងគឺគេហៅថា blend បានន័យថាវាតនេវាទលាយអញ្ចឹងយើងភ្ជាប់វាមកអូខេចុចចំណុចដែលយើងចង់ភ្ជាប់ទៅអូខេឃើញវាចេញហើយគឺលក្ខណៈបែបហ្នឹងហើយយើងចង់ភ្ជាប់បែបលក្ខណៈត្រង់យើងអាចគូសជាឡាញមកអាហ្នឹងក៏លឿនដែរអូខេលឿនហើយយើងចង់ភ្ជាប់ដូចមិញទៀតយើងប្រើ tool នេះអូខេចុច select វាមកអូខេបងប្អូនហ្នឹងលក្ខណៈបែបហ្នឹងមួយទៀតបើសិនជារៀងវាហួសឆ្ងាយក៏វាភ្ជាប់ឲ្យដែរចាំមើលថាខ្ញុំទាញវាប៉ុណ្នេះអញ្ចឹងឆ្លោះប៉ុណ្នេះចាំមើលវាភ្ជាប់ឲ្យបែបនេះអូខេបងប្អូនវាភ្ជាប់ឲ្យអញ្ចឹងទោះលក្ខណៈរៀងបែបមិនក៏ដោយថាវាចន្លោះហើយវាស្មើគ្នាបានន័យថាចេះឃើញវានៅផ្ទៃរាបស្មើគ្នាអញ្ចឹងគឺយើងនេះមកវាមើលទៅវាស្អាតតែបើថាវាអត់ស្មើគ្នាក៏យើងអាចប្រាប់ balance វាបានដែរអូខេយើងចុច balance ហ្នឹងមកអូខេឃើញវារត់ទេអញ្ចឹងវារត់ពីផ្ទៃរាបឡើងមកលើផ្ទៃលើតែម្ដងហើយវា smooth ឲ្យយើងបើអត់ smooth ទេបងប្អូនអាច rebuild វាបន្ថែមទៀតអញ្ចឹងទៅអូខេតើឥឡូវយើងចូលដល់មួយចំណុចទៀតទាក់ទងជាមួយនឹងនេះអាចចាច់ table អូខ
curve plan ចាហ្នឹងយើងមានសិទ្ធិក្នុងការដាក់វាត្រង់ឬក៏កោងបែបណាបានហើយយើង select ទាំងពីរហ្នឹងមកយើងចុចជាមួយនឹងនេះមកអូខេនេះឃើញវា load មកហើយអញ្ចឹងវាមានលេខបដិញពីលើមកមាន position តែតាំងចឹង C គេវាមានតាមហ្នឹងចាបងប្អូនមើលរៀងផ្នែករៀងតាមហ្នឹងយើងសាកគ្រីឲ្យវា load រៀងបែបណាអូខេឃើញហើយយើងយកលេខ1លេខ3លេខ2លេខ4អាស្រ័យលើបងប្អូនដែរឥឡូវយកលេខ1និងលេខ2អញ្ចឹងឃើញវាត្រង់ហើយតែវាយូរបើសិនយើងធ្វើតាមហ្នឹងវាយូរយើងចង់បានត្រង់យើងចេះមកយើងយក line មកគូសមកវាលឿនជាងយើងចុចមិញអញ្ចឹងវាច្រើនដំណាក់កាលតែបើសិនជាយើងចង់បានរៀងកោងយើងអត់ដឹងពុតដោយដៃកោងបែបណាទេយើងប្រើ curve plan មួយហើយយើងចាំរៀងសារថ្មីទៅអូខេឧទាហរណ៍យើងប្រើប៉ុណ្្នេះចុះអូខេអញ្ចឹងស្អាតឬក៏អត់ស្អាតទេបងប្អូនអាចសេរីរៀងវាតាមក្រោយទៀតអញ្ចឹងតែសំខាន់យើងចង់យកខ្សែហ្នឹងឲ្យវាកោងឲ្យស្របសិនមកអូខេចាំមិញយើងរៀនបាន3ចំណុចហើយតែទៅនឹង rebuild ហើយ quick curve plan ហើយជាមួយនឹង adjustable curve plan អូខេឥឡូវយើងចូលដល់មួយទៀតតទៅជាមួយនឹង curve to view អូខេនេះ curve to view curve to view ហ្នឹងទូទៅគេប្រើស្រាប់ទៅលើ engine ប្រភេទ Tango អីអាហ្នឹងគេប្រើ curve view ហ្នឹងទៅក៏វាលឿនជំនួយដល់ការងារគេដែរអញ្ចឹងយើងចង់ដឹងថាវាលឿនបែបណាឥឡូវខ្ញុំដាក់រៀងដល់មួយសិនមកហើយយើងមានបន្ទាត់មួយឥឡូវយើងប្រូទៅ right view អូខេឧទាហរណ៍ខ្ញុំគូបន្ទាត់បែបនេះចុះបន្តមកទៀតយើងធ្វើការជាមួយនឹង curve to view យើង select មកអូខេបងប្អូនអញ្ចឹងយើងចង់យកផ្ទៃមួយនេះជាងចង់យកផ្ទៃចេញពីវងដៃរបស់យើងណាឲ្យវាមកនៅជាហៀងនេះអញ្ចឹងលក្ខណៈបែបណាឥឡូវខ្ញុំឧទាហរណ៍បងប្អូនមើលចេញជារៀងសិនមកអូខេឧទាហរណ៍លក្ខណៈបែបនេះងាយស្រួលមើលអញ្ចឹងយើងចង់ឲ្យសេរីរៀងយើងសេរីតែ curve មួយត្រង់នេះទេឧទាហរណ៍យើងប្រើ rotate មកតម្រៀនហើយឃើញវារត់មកត្រង់អត់បងប្អូនឃើញទេអញ្ចឹងវងនេះនៅតែត្រង់ដដែលទេឃើញអញ្ចឹងគ្រាន់តែយើងអាចសេរីអា curve នេះបានយើងអាចសេរីជាមួយ curve នេះបានឃើញយើងសេរីបានហ្នឹងតើតោងនឹងជាមួយនឹង curve from to view គឺគេប្រើទូទៅគេប្រើសម្រាប់លក្ខណៈបាញ់វាឡើងបែបហ្នឹងអញ្ចឹងណាបងប្អូនអាហ្នឹងគឺវាលក្ខណៈងាយស្រួលក្នុងការដែលយើងធ្វើវាហើយមួយទៀតយើងអាចបាញ់បន្ទាត់ដេកក៏បានដែរបងប្អូនតោះខ្ញុំវាយពីចំណុច0មកគេនេះបន្ទាត់ដេកអញ្ចឹងយើងបាញ់វាឡើងមកលើបាញ់បានដូចគ្នាបងប្អូនយើង select មកហើយ curve from to view នេះមកគេវាចេញមកហើយបងប្អូនអញ្ចឹងយើងអាចពុតរៀងវាបានឥឡូវឧទាហរណ៍ថាយើងរៀន rebuild មិញហើយយើងសាកតេស្តមកហើយយើង point on មកអញ្ចឹងយើងសេរីរៀងអូខេបងប្អូនយើងសេរីរៀងវាបានអញ្ចឹងរៀងវាខ្សែតែមួយអញ្ចឹងវារត់ទាំងលើទាំងក្រោមមកយើងតែម្ដងអញ្ចឹងទូទៅយល់អស់បងប្អូនសេរីរៀងហើយកាត់វាពាក់កណ្ដាលយកតែម្ដងមកហើយខាងក្រោមមកវា smooth នៅថេរតែហ្នឹងតែហ្នឹងយើងអាចធ្វើចឹងបានអូខេហើយជាមួយខ្ញុំដាក់ចេញសាច់សិនតែបងប្អូននេះវាចេញសាច់លក្ខណៈបែបហ្នឹងយើងដាក់ទៅមុខតិចទៀតមកវាធំប៉ុណ្ណេះអូខេនឹងតើតើនឹង curve from to view គឺយើងធ្វើវាស្រាប់បែបហ្នឹងចឹងងាយហើយតើតើជាមួយនឹងដែលខ្ញុំធ្វើឲ្យចេញជា surface នេះយើងអត់រៀនដល់ទេតើមេរៀនក្រោយ surface អាហ្នឹងយើងនឹងយកឲ្យថាមិនអត់វាចេញរៀងចឹងអីចឹងអរគុណច្រើនបងប្អូនអរគ្នា